បាទសួស្តីនៅក្នុងមេរៀននេះគឺយើងមើលទៅលើថ្មពេលអាល់កាឡាំងបាទរូបគំរបស់ថ្មពេលអាល់កាឡាំងគឺស្តីងនឹងរូបគឺដូចគ្នាទៅនឹងថ្មពេលលើក្លងសេគាត់និយាយថានៅក្នុងនឹងគឺយើងអាណូតយើងប្រើសង្កសីដូចគ្នាហើយកាតូតយើងប្រើកាហ្វេដូចគ្នាហើយរំពាត់ទៅដោយម្សៅម៉ាញ៉េស្យូមអុកស៊ីតដូចគ្នាបាទអ្វីដែលខុសគ្នាកន្លែងភ្នាក់ស្ពីនអំបិលគឺយើងប្រើសូដ្យូមអ៊ីដ្រូស៊ីតបាទឬក៏ប៉ូតាស្យូមអ៊ីដ្រូស៊ីតដែលជាសូលូសិនបាសខ្លាំងជាមួយនឹងកាបូនហើយមានក្រដាសខាន់ដូចគ្នាក្រដាសខាន់រវាងសង្កសីទៅនឹងក្រាហ្វីតរបស់ក្រាហ្វីតកាបូននឹងយើងមើលចំណុចបន្ទប់ទៀតគឺយើងមើលសញ្ញាសន្មត់នៃថ្មពេលនឹងបាទនេះគឺថ្មពេលអាកាឡាំងនៅពេលអាកាឡាំងនេះគឺយើងមានសង្កសីបាទនឹងសង្កសីអ៊ីដ្រូស៊ីតបាទយើងប្រើស្ពានបាល់អាចប៉ូតាស្យូមអ៊ីដ្រូស៊ីតក៏បានក៏ឬក៏សូដ្យូមអ៊ីដ្រូស៊ីតក៏បានបាទគឺយើងស្អីបែបនេះហើយយើងមានម៉ង់កានីតដូចគ្នាហើយម៉ង់កានីតអុកស៊ីតដូចគ្នាបាទម៉ង់កានីតហើយនឹងម៉ង់កានីតអុកស៊ីតដូចគ្នាហើយនឹងកាបូនដែលជាដែលនៅខាងកាតូតដូចគ្នាបាទនេះក៏ដូចនេះគឺជាពេលលើខ្លងសេនតែមួយនឹងឯងឬក៏យើងហៅថាពេលអាកាឡាំងដោយសារយើងប្រើពពុះអាកាឡាំងជាស្ពានអំបិលបាទសម័យកាលទលយកានេះថ្មពេលដំណើរការគឺយើងសរសេរនឹងយកសរសេរវិធានកាម៉ាមកហើយយើងសរសេរជាមួយនឹងម៉ង់កានីតអុកស៊ីតនិងម៉ង់កានីតហើយសង្កសីនេះតឡៃនេះក៏អ៊ីយ៉ងសង្កសីជាមួយនឹងសង្កសីហើយខាងកាតូតក៏បន្ទុកបូនេះគឺតាមលំនាំរេដូកម្មដូចគ្នាគឺម៉ង់កានីតអុកស៊ីតនេះគឺចាប់យកមួយអេឡិចត្រុងដើម្បីបានដូចជាម៉ង់កានីតនិងអ៊ីយ៉ងអ៊ីដ្រូញោមសំតោសអ៊ីដ្រូស៊ីលចំពោះខាងអាណូតបាទខាងអាណូតបន្ទុកដកដែលមានលំដែលធ្វើតាមលំនាំអុកស៊ីតកម្មគឺសង្កសីបោះបង់2អេឡិចត្រុងបាទដើម្បីបានដូចជាសង្កសីអុកស៊ីតបាទសង្កសីអ៊ីដ្រូស៊ីតបាទនៅក្នុងនេះគឺយើងថ្លឹងសម័យកាតាមតាមមជ្ឈដ្ឋានបាសយើងថ្លឹងតាមមជ្ឈដ្ឋានបាសដូច្នេះសម័យកាតុល្យកាដែលយើងទទួលបានគឺពីម៉ង់កានីតអុកស៊ីតបាទបូកជាមួយនឹងសង្កសីហើយនឹងពីម៉ូលេគុលទឹកពីអ៊ីដ្រូស៊ីលហើយយើងនឹងបានម៉ង់កានីតនិងសង្កសីអ៊ីដ្រូស៊ីលនេះគឺជាដំណើរការថ្មពេលអាកាឡាំងបាទ